ដាក់ម៉ងបែកបែកផ្ទះបងប្អូនអើយក៏បានរួចមកពេលពេលឲ្យទិញគេបងប្អូនទិញគេវាអស់លុយយើងឆ្លៀតពេលដល់ដាក់ម៉ងទៅនេះចិត្តស្រែចិត្តផ្ទះបងប្អូនចាំវាយវាយម៉ោង2ម៉ោងយកត្រីហូបបាយបានមកពេលទៅបងប្អូនអាំងផងស្លផងរួចវាដោះមកពេលពេលបានទេទៅបងប្អូនបានម៉ោងតែដល់ដាក់លេងលេងចឹងខ្ញុំមានអីធ្វើដែរតែដល់ដាក់ម៉ោងលេងមកយើងគេថាល្ងាចយើងចាំដល់ផឹកផឹកដែរផឹកមកកំប៉ុងពីរពងណាហ្នឹងហើយពេលថ្ងៃថ្ងៃយើងដើររមហូបទៅរួចពេលមកពេលហើយតាបងប្អូនចាំមើលចង់វីដេអូខ្ញុំពេលសរុបត្រីវិញបងប្អូនសរុបត្រីបានរៀងក្រាលទៅតាច្រើនដែរហ្នឹងខ្ញុំថាងាកហ្នឹងថាទុកភ្លាដែរមិនអត់មានគ្នាធម្មតាម្នាក់ឯងតែភ្លាទៅអត់មានអត់មានគ្នាផឹកហូបអត់ឆ្ងាញ់ទេហ្នឹងហើយអញ្ចឹងមិនថាពេលពេលផឹកដល់មានគ្នាអញ្ចឹងណាពេលផឹកតែឯងអត់ឆ្ងាញ់ទេនេះបងប្អូនចាំមើលចង់វីដេអូវីដេអូខ្ញុំចាក់ត្រីបងប្អូននេះឃើញត្រីបានរៀងក្រែលទៅបងប្អូននេះក្រែលមកហឹងណាស់ហ្នឹងណានេះរួចហើយអា3 4នាក់ប៉ុនកូនហ្នឹងហើយវីដេអូបន្ទាប់ទៀតនេះខ្ញុំដាក់ម៉ោងពេលថ្ងៃថ្ងៃមើលល្ងាចថ្ងៃហ្នឹងបងប្អូនថ្ងៃហ្នឹងហើយខ្ញុំក៏កាត់វីដេអូចូលជាមួយគ្នាអាវីដេអូមុនហ្មងទៅខ្ញុំក៏ដាក់បែកបែកផ្ទះហ្នឹងណារួចមកពេលពេលប្រុសដាក់ដាក់ដាក់ទៅបងប្អូនថ្ងៃនេះនេះខ្ញុំក្នុងតនេះខ្ញុំអត់ចេះនៅទេអត់មានអីហូបមានអីខ្លែមពេលនេះខ្ញុំអត់ចេះនៅទេហ្នឹងហើយបងប្អូនមានតែប៉ុណ្្នឹងបងប្អូនធ្វើវីដេអូលីងលេងអរគុណ។